តាមទំនៀមទម្លាប់ពលរដ្ឋអាមេរិកទៅបោះឆ្នោតនៅតាមការិយាល័យបោះឆ្នោតតាមតំបន់របស់ពួកគេប៉ុន្តែបច្ចុប្បន្ននេះរដ្ឋជាច្រើនអនុញ្ញាតឲ្យមានការផ្ញើសញ្ញាឆ្នោតតាមប្រៃសណីឬការបោះឆ្នោតដោយអវត្តមាននៅថ្ងៃបោះឆ្នោតដែលអនុញ្ញាតឲ្យអ្នកបោះឆ្នោតទទួលនិងផ្ញើសញ្ញាឆ្នោតរបស់ខ្លួនតាមប្រៃសណីឬយកសញ្ញាឆ្នោតនោះទៅទម្លាក់នៅទីតាំងសុវត្ថិភាពនិងងាយស្រួលមួយនៅក្នុងសហរដ្ឋអាមេរិករដ្ឋជាច្រើនបានផ្ញើសញ្ញាឆ្នោតទៅអ្នកបោះឆ្នោតដែលបានចុះឈ្មោះរួចតាមរយៈការស្នើសុំឬដោយស្វ័យប្រវត្តិសម្រាប់ការបោះឆ្នោតអ្នកបោះឆ្នោតត្រូវបានលើកទឹកចិត្តឲ្យផ្ញើសញ្ញាឆ្នោតមកវិញតាមប្រៃសណីឬទម្លាក់នៅទីតាំងណាមួយរដ្ឋចំនួន8ដូចជារដ្ឋ California រដ្ឋ Colorado រដ្ឋ Hawaii រដ្ឋ Nevada រដ្ឋ Oregon រដ្ឋ Utah រដ្ឋ Vermont រដ្ឋ Washington និងរដ្ឋធានី Washington អនុញ្ញាតឲ្យការបោះឆ្នោតទាំងអស់ប្រើការផ្ញើសញ្ញាឆ្នោតតាមប្រៃសណីជាចម្បងនេះបើយោងតាមសន្និសីទជាតិនៃនីតិបញ្ញត្តិរដ្ឋប៉ុន្តែក៏មានការរៀបចំសម្រាប់ពលរដ្ឋដែលចង់ទៅបោះឆ្នោតដោយផ្ទាល់ផងដែររដ្ឋផ្សេងៗទៀតប្រើវិធីសាស្ត្រចម្រុះដែលយុត្តាធិការនឹងការបោះឆ្នោតអាចទាញប្រយោជន៍ពីការបោះឆ្នោតផ្ញើតាមប្រៃសណីរដ្ឋនីមួយៗមានបទបញ្ញត្តិនឹងការប្រារិច្ឆាតកំណត់សម្រាប់ការបោះឆ្នោតប្រើតាមប្រៃសណីសមាជិកយោធានិងអ្នកជំងឺបានប្រើជំរើសនេះយូរមកហើយតាមការបោះឆ្នោតដោយអវត្តមាននៅថ្ងៃបោះឆ្នោតអំឡុងជំងឺរាតត្បាត COVID-19 រដ្ឋជាច្រើនបានអនុញ្ញាតការបោះឆ្នោតផ្ញើតាមប្រៃសណីដើម្បីជៀសវាងវងមនុស្សកកកុញនៅការិយាល័យបោះឆ្នោតប៉ុន្មានឆ្នាំថ្មីៗនេះការបោះឆ្នោតផ្ញើតាមប្រៃសណីបានក្លាយជាបញ្ហាដល់ជំរងចម្រាស់ដោយមានអ្នកនយោបាយមួយចំនួននិយាយថាជំរើសនេះអាចនឹងមានការលួចបន្លំសញ្ញាឆ្នោតដើម្បីគណៈបកនយោបាយណាមួយការស៊ើបអង្កេតជាច្រើនមិនបានរកឃើញថាមានការលួចបន្លំសញ្ញាឆ្នោតតាមប្រៃសណីនោះទេពីរដ្ឋធានី Washington ខ្ញុំទុំម៉ាលី VOA